បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនឥឡូវនេះសូមបន្តជាមួយបេក្ខនារីម្នាក់មកពីរាជធានីភ្នំពេញនាងមានអាយុ24ឆ្នាំហើយនាងកំពុងតែបំពេញក្តីស្រមៃរបស់នាងក្នុងអាជីពជាតារាចម្រៀងដ៏ល្បីឈ្មោះមេរូនជាអាយដុលនៅក្នុងគូចិត្តរបស់ទស្សនិកជនទាំងអស់ជម្រាបសួរនាងខ្ញុំឈ្មោះជាភ្នាក់ងារនាងខ្ញុំរស់នៅទីក្រុងភ្នំពេញស្ថិតនៅក្នុងវ័យ24ឆ្នាំនាងខ្ញុំមានកូនពីរនាក់ស្ថិតនៅក្នុងបន្ទប់នាងខ្ញុំមានកាតព្វកិច្ចចិញ្ចឹមពួកគាត់នៅក្នុងនោះដែរនាងខ្ញុំមានកិច្ចការរកស៊ីបន្តិចបន្តួចគឺការលក់ផលិតផលនៅក្នុងប្រព័ន្ធអនឡាញដើម្បីរកប្រាក់កម្រៃប្រចាំថ្ងៃផងដែរបន្ទាប់ពីការរកប្រាក់ចំណូលប្រចាំថ្ងៃនាងខ្ញុំជួយចិត្តស្ដាប់បទចម្រៀងនិងហាត់បទចម្រៀងថ្មីថ្មីនេះជាចំណងចំណូលចិត្តរបស់នាងខ្ញុំឆ្លាតផងដែរតាមរយៈចំណងចំណូលចិត្តនេះហើយដែលធ្វើឲ្យអ្នកជិតខាងគាត់ចាប់អារម្មណ៍ហើយគាត់ក៏ហៅនាងខ្ញុំទៅច្រៀងតាមកម្មវិធីនានាដើម្បីយកប្រាក់កម្រៃខ្លះខ្លះជួយដល់ក្រុមគ្រួសារផងដែរដែលមានការជំរុញទឹកចិត្តពីក្រុមគ្រួសារជាពិសេសគឺអ្នកម្ដាយនាងខ្ញុំព្រមទាំងមិត្តភ័ក្តិដែលគាត់មើលឃើញថានាងខ្ញុំអាចមានសមត្ថភាពចូលរួមកន្លងបានហើយនាងខ្ញុំក៏ចង់បំពេញក្តីស្រមៃរបស់នាងខ្ញុំពីព្រោះនេះគឺជាក្តីស្រមៃតាំងពីតូចដែលនាងខ្ញុំស្រឡាញ់វិស័យសិល្បៈមានសួរបងមានសួរផាឡាអូអញញឹមស្រស់ណាថ្ងៃនេះត្រៀមខ្លួនហើយណាអូនចាបងអត់ភ័យអីទីទេភ័យដែរភ័យដែរណាប៉ុន្តែត្រូវទៅប្រមូលអារម្មណ៍ណាព្រោះថាយើងចង់ជាប់ក្នុងវគ្គនេះណាចាមានអីជួយសួរបងអត់ក៏បងគណៈកម្មការទាំង4គាត់ពេញចិត្តចាអញ្ចឹងជួយពួកខែណាសំណាងល្អណាស់ណាស៊ូស៊ូឡើងចាសុំជើញអូនអរគុណបងនាងខ្ញុំមានមហិច្ឆតាច្រើននៅក្នុងវិស័យសិល្បៈផងដែរហើយនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងព្យាយាមមកអស់ពីសមត្ថភាពផងដែរសួស្តីអូនសួស្តីអូនជំរាបសួរបងជំរាបសួរចាសុខសប្បាយបងសុខសប្បាយអូនអូនឈ្មោះអីអូនឈ្មោះជីភណាណាណាអាយុប្រហែលណាអូនអាយុ24ឆ្នាំ24ឆ្នាំចារាល់ថ្ងៃអូនធ្វើអីដែររាល់ថ្ងៃប្អូនប្រកបមុខរបរលក់ផលិតផលតាមអនឡាញវ៉ាវចាំប្រកែវោហាណាតែជឿមិនសឹងបានមកតែជឿចិត្តលេងសើចបាទអេពេលខ្លះបើយើងទៅសេយើងអីចុះទៅឡាយលក់ផលិតផលដែរចាចាទាំងប្រកែវោហាអត់ទេឬក៏គ្រាន់តែឆាតភាគច្រើនគឺពួកម៉ាក់ពួកចូលហ៊ុនមួយគ្នាចាហើយគាត់អ្នកឡាយច្រើនជាងខ្ញុំគ្រាន់តែឡើងចុះយកផលិតផលចាចាអ្នកឡាយចុះយកផលិតផលថ្ងៃនេះរំភើបមែនតើបានជួបបងបងធ្វើអីជាលើកទី1ចាហើយនរណាគេជូនប្អូនមកគ្រួសារជូនមកឬក៏អត់មានមានតែប្អូនប្រុសបាក់ជូនមកចាចាហើយឆ្លាញ់អាជីពចម្រៀងហ្នឹងប្រហែលឆ្នាំហើយតាំងពីដឹងក្តីមកបងចាតាំងពីដឹងក្តីមកចាហើយអញ្ចឹងថ្ងៃហ្នឹងលើកយកបទអីមកមកប្រឡងដែរថ្ងៃនេះបទចម្រៀងមនោសញ្ចេតនាដំបូររហែកដំបូររហែកចាចាសង្ឃឹមក្នុងអារម្មណ៍ខ្លួនឯងច្រើនអត់ថ្ងៃនេះមិនសូវសង្ឃឹមក៏ប៉ុន្តែបងអូននឹងព្យាយាមលើកទឹកចិត្តខ្លួនឯងព្យាយាមណាចាចាបងក៏លើកទឹកចិត្តដែរចាដើម្បីឲ្យក្តីសម័យរបស់ខ្លួនឯងនឹងคล้ายជាការពិតចាចាអញ្ចឹងឥឡូវសម្រួលអារម្មណ៍បានច្រើននៅ
សម្រួលបានបងតែខននឹងញ័រតិចតិចញ័រតិចនិយាយគ្នាលេងច្រើនណាស់ណាចឹងចង់និយាយលេងតិចទៀតអត់ទៅមើលខាន20ទៀតអត់អីបងអត់អីណាចាអូខេណាចាប់ដើមអូនចាប់ដើមចាគាត់តែសាប់បងណាសពសុវិចារបិងដងអាយកានៅចាំផ្លូវបងវិញខ្ទមចាជរីដំបងរហើយព្រោះដល់ចឹងមែនក៏សុំតាំងបងអើឡើយខ្នើយមួយពីរអ្នកចាំទេកាយរួមនិស័យកាយរួមក្តីស្នេហាយើងមិនគូបងភ្លេងពីពេចសន្យាមកភ្លេចសច្ចាមានអ្នកតាធ្វើជាសារសៃចិត្តធ្លាប់ស្មោះតែសន្តិសុំដៃដែលប្រងបងផ្ដំតាមគេបងថាមិនស្គាល់ស្រីម្នាក់នេះសូមទឹកភ្នែកស្រក់ចងចង់កងអូនទន់ដល់ដៃមិនស្មានបងហ៊ានប្រាចិត្តទេថ្លៃបងភ្លេងរូបស្រីភ្លេងខ្ទមដំមលរហើយណាចាបងប្រើមនោសញ្ចេតនាក្នុងការច្រៀងព្រោះចាធ្វើឲ្យអារម្មណ៍ដែលបងគិតថាមិនថាតែបងពួកគាត់ទាំង3នាក់ក៏ស្លុងអារម្មណ៍ទៅលើការច្រៀងដែលប្រើមនោសញ្ចេតនារបស់អូននៅសម្លេងនឹងដែរចាបងអរគុណមានភាពផ្អែមល្ហែមស្រទន់មានមនោសញ្ចេតនានៅក្នុងនឹងហាក់ដូចជាបទចម្រៀងនឹងបញ្ជាក់ពីស្រីម្នាក់នារីម្នាក់ដែលចិត្តស្មោះជាមួយនឹងបរិសុទ្ធម្នាក់ហ្នឹងការដង្ហើយបើធៀបទៅលើសម្លេងទេការដង្ហើយអារម្មណ៍ហ្នឹងគឺកំសត់ហើយមនុស្សស្លូតត្រង់មនុស្សល្អមិនគួរណាគេចោលអញ្ចឹងបាទនៅបច្ចៈឬជារឿងមួយពិតពិតនៃចម្រៀងចេញមកដូចការច្រៀងធម៌មួយជាតិរបស់ខ្លួនឯងដូចអន្លងលោចហើយល្អមានមនោសញ្ចេតនាខ្ពស់អរគុណបងអរគុណច្រើនសេណាបងស្ដាប់បាញ់មិញនេះគឺអូនដូចយកការឈឺចាប់របស់ខ្លួនឯងផ្ទាល់ជ
ីវិតខ្លួនឯងផ្ទាល់បុកបញ្ចូលច្រើនទៅក្នុងការច្រៀងបទចម្រៀងមួយបទហ្នឹងចាបងជាការជួយកែលម្អប្រសិនបើអាចបងកុំដកដង្ហើមច្រើនបានន័យថាកុំកាត់វាឲ្យដាច់កណាត់កណាត់ដកដង្ហើមគ្រប់កន្លែងពេកការណាខុសកន្លែងដែលត្រូវដកដង្ហើមអូនផ្ដាច់តែដកដង្ហើមទៅវាខ្លាយទៅជាស្ដាប់ទៅដូចយើងដង្ហើមខ្លីអញ្ចឹងចាបងប៉ុន្តែមនោសញ្ចេតនាវិញគឺស្ដាប់ទៅគឺស្លងទៅជាមួយដោយបងថាអញ្ចឹងចាអរគុណអូនធូបានល្អអរគុណបាទអរគុណសេណាចាបាទស្ដាប់ទៅដូចជាអ្នកចម្រៀងអាជីពធ្លាប់មានបទពិសោធន៍ច្រៀងរាប់ឆ្នាំមកហើយតិចនិចនៃការច្រៀងណាបាទនេះការជាការយល់ឃើញរបស់បងហើយសម្រាប់សេណាផ្ទាល់ស័កសមជាតារាចម្រៀងអរគុណរូបសម្បត្តិក៏ដូចជាសម្លេងអរគុណអូនបាទភ្នាក់ណាដូចការច្រៀងអបាញ់មិញរៀងហត់បន្តិចចាបងភ័យចាស្ដាប់ទៅគឺនៅមានបើសិនជាមានកម្លាំងជាងនេះភ្នាក់ណានឹងស្រួលដង្ហើមបានច្រើនណាចាព្រោះមនោសញ្ចេតនានិងកម្រិតនៃការប្រើទឹកដមមានទឹកដមសម្លេងហើយនឹងការប្រើប្រាស់មនោសញ្ចេតនាភាពសុទុនផ្អែមល្ហែមនៅក្នុងបទចម្រៀងនោះមានច្រើនមែនតើគ្រាន់តែស្ដាប់ទៅយើងហត់ទៅយើងព្យាយាមដកដង្ហើមដើម្បីឲ្យខ្លួនឯងមានកម្លាំងពេញបញ្ចេញសម្លេងបានល្អចាអញ្ចឹងបើមានកម្លាំងច្រើនជាងនឹងទៀតរត់តល្អព្រោះការច្រៀងនឹងស្ដាប់ហើយគឺដូចខ្ញុំស្របតាមរេកដូចអ្នកចម្រៀងអាជីពចឹងដូចរេកលើកឡើងចាគឺអត់ធ្លាប់ច្រៀងពីមុនមកទេគ្រាន់តែស្រឡាញ់ហើយចង់ចាប់ចម្រៀងចាប់អាជីពមួយនេះប៉ុន្តែការច្រៀងគឺមានការចេះលើកដាក់សម្លេងបានល្អចាគួរឲ្យសរសើរអរគុណចាភ្នាក់ណាអរគុណបងដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយក៏យើងពួកបងស្ដាប់ទៅហើយបើដូចជាយើងបានធនធានថ្មីមកចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយអូនមានភាពក្លាហានល្អមែនតើបងពេញចិត្តបាទរស់រាយរាក់ទាក់ហ៊ាននិយាយនៅអ្វីដែលខ្លួនមានចា៎គ្នាអរគុណបាទអរគុណពេលនេះក៏ពេលមួយដែលបងចង់នឹងពីលទ្ធផលរបស់ខ្លួននៅក្នុងថ្ងៃនេះដែររីក Yes អរគុណបងកញ្ញា Yes អរគុណ Yes Yes អរគុណបង Yes អរគុណបងអរគុណសាទរពេលណាអរគុណបងអរគុណអរគុណអូខេអូយើងឃើញគាត់ដូចអព្យាយាមណាជាមានជាបាច់យើងហើយប៉ុន្តែសម្លេងមានមកពីខាងជួយទុកសម្លេងទុកសម្លេងប៉ុន្តែតែប្រយ័ត្នតែមានទឹកដោខ្ញុំសប្បាយចិត្តមែនតើខ្ញុំអាចយកចិត្តបងគណៈកម្មការទាំង4បានហើយខ្ញុំនឹងយកចេញលទ្ធិនឹងវគ្គបន្តបន្តទៀតបូទៀន Idol រដូវកាលទី3វគ្គ Judge Audition